សួស្តីប្រិយមិត្តជាទីមេត្រីថ្ងៃនេះដែរប៉ុស្តិ៍របស់ខ្ញុំបាទ Phala Office ក៏សូមចេញជូននៅភាគទី3ដែលខ្ញុំបាទលើកយកអត្ថាធិប្បាយនៅសៀវភៅដែលមានចំណងជើងថានរណាឃាតកររាជខ្មែរថ្ងៃនេះដែរខ្ញុំបាទសូមនិយាយអំពីជំពូកទី2គឺយើងនិយាយអំពីការរំលឹកស្មារតីនិងយើងនិយាយអំពីចំណុចតូចៗបន្ថែមពីលើនោះផងដែរទី1យើងនិយាយអំពីអាណាព្យាបាលបារាំងទី2យើងនិយាយអំពីចលនាតស៊ូខ្មែរអិសរាទី3យើងនិយាយប្រវត្តិសង្ខេបខ្លះទី4យើងនិយាយអំពីចលនាតស៊ូរបស់លោកស៊ិនង៉ុកថៃចង់ដឹងខ្លឹមសារនៅសៀវភៅដែលមានចំណងជើងថានរណាឃាតកររាជខ្មែរមានអត្ថន័យនិងខ្លឹមសារអត្ថរសយ៉ាងណានោះបាទកុំភ្លេចរីករាយស្ដាប់ជាមួយនឹងខ្ញុំបាទទាំងអស់គ្នានៅភាគទី3ដូចតទៅនេះអាណាព្យាបាលបារាំងដើម្បីឲ្យរួចចាកពីជំរាបចម្រែកបរទេសជិតខាងព្រះនរោត្តមក៏ដាក់ប្រទេសកម្ពុជានៅក្រោមអាណានិគមនិយមបារាំងដោយសន្ធិសញ្ញាចុះនៅថ្ងៃទី11ខែសីហាឆ្នាំ1863ដោយសារតែការបះបោរទាំងពីរលើកនេះបារាំងក៏បានថ្កោលទោសថាមកតែពីផ្នែករដ្ឋបាលខ្មែរខ្សោយបារាំងក៏យល់ឃើញថារបៀបរដ្ឋបាលរបស់ព្រះនរោត្តមមិនល្អក៏មិនមានបំណងសើរើប្រែរដ្ឋបាលបែបថ្មីដែរនៅឆ្នាំ1883លោក Charles Thomson បានមកដល់ជាអភិបាលឥណ្ឌូចិនផ្នែករដ្ឋបាលស៊ីវិលលោកក៏សម្រេចថាត្រូវតែបង្ខំឲ្យព្រះនរោត្តមឡាយប្រហោះលេខាក្នុងការប្រគល់កិច្ចការផែនដីខ្មែរឲ្យទៅបារាំងកាន់កាប់ទាំងអស់គេក៏បានគ្រោងទុកថាបើព្រះនរោត្តមមិនព្រមនោះទេគេនឹងបង្ខំព្រះអង្គឲ្យដាក់រាជហើយក៏លើកព្រះស៊ីសុវត្ថិដែលគាំទ្របារាំងនោះឲ្យឡើងសោយរាជវិញតាំងពីយប់បៀបភ្លឺនៅថ្ងៃទី17ខែមិថុនាឆ្នាំ1884មកដើម្បីអនុវត្តផែនការនេះលោកផុំសុនបានបើកកប៉ាល់ឈ្មោះថាស៊ីលូអេតមកចតនៅចំមុខវាំងភ្នំពេញដល់ម៉ោងប្រហែលជា10យប់លោកតាន់កាន់សំណុំលិខិតចូលទៅព្រះជួបនឹងព្រះនរោត្តមដោយមានទាហានប្រដាប់អាវុធសម្លឹកទ្វារបានអុកញ៉ាវាំងមិនឲ្យចូលព្រោះស្ដេចកំពុងផ្ទុំលោកធំសិនយកជើងឈូសទ្វារក្រឡាបន្ទុំឡើងក្តាំងព្រះនរោត្តមមិនព្រមចុះព្រះហស្ថលេខានោះទេទ្រង់ត្រូវតែដាក់រាជព្រះនរោត្តមក៏ព្រមចុះហត្ថលេខាទៅទើសទាល់នឹងពិរោធដោយសុខចិត្តប្រគល់អមអាណាកិច្ចផែនដីឲ្យទៅបារាំងចាត់ចែងរៀបចំ6ខែក្រោយមកទ្រង់ក៏ដំឡើងងារភក្តីឈូជាមហាថ្លឹកឲ្យគ្រប់គ្រងងារជាអង្គញាពិស្ណុលោកឈូជាស្ដេចក្រាញ់ផែនដីនៅខេត្តត្រួតត្រា7ខេត្តគឺបន្ទាយមាសបាទីព្រៃកបាស់ពីមកំពតកំពង់សោមនិងកោះកុងហើយលោកក៏ចាត់ចែងវិធានការប្រមូលកែងទ័ពធ្វើជាសង្គ្រាមតស៊ូវាយបារាំងដើម្បីយកអំណាចមកឲ្យព្រះអង្គវិញក្នុងពេលជាមួយគ្នានោះដែរអ្នកដែលជួយអុកញ៉ាពិស្ណុលោកឈូនៅក្នុងចំណោមរវាងបារាំងនិងកងទ័ពបារាំងគឺមានបាឡាត់ង៉ែតដែលជាអុកញ៉ាហ៊ីង
បាឡាត់ឈប់វងសាអគ្គកែវហើយសុទ្ធតែមានកងទ័ពរៀងខ្លួនឯចិនឈ្មោះលីខ្វាំងឃីនក៏មានទ័ពចិននៅក្នុងតំបន់កំពតបះបោវេបារាំងដែរដោយឈឺចិត្តនឹងបារាំងដកយកបឹងឡូនេសាទដែលជាប្រជារាស្ត្រខ្មែរធ្លាប់រកត្រីផ្គត់ផ្គង់គ្រួសារហើយក៏លក់ទៅឲ្យដង្ខៅយួនលោកអុកញ៉ានរាធិបតីប្រាក់ក៏ព្រមក្រមការក្រមបង្គាប់ក្នុងខេត្តព្រៃវែងក៏បានរត់ចោលរាជការហើយទៅកងទ័ពបារាំងក៏វាយដែរក្នុងពេលនោះខ្មែរជាច្រើនអ្នកទៀតដែរកងទ័ពបារាំងវាយដូចជាបណ្ឌិតនៅបាភ្នំអុកញ៉ាសុគាលោកនៅក្នុងខេត្តពោធិ៍សាត់អាចារ្យសេងនៅល្វាអែមជាដើមថ្ងៃមួយពេលដែលដេញពួកបណ្ឌិតប្រាក់ដែលរត់គេចបាត់ត្រង់ម្ដុំវត្តកោះក្របីលោកសាក់ពីបារាំងម្នាក់ក៏បានចូលទៅសាក់សួររកចោលនោះពីលោកគ្រូចៅអធិការគង់នៅដែលកំពុងតែឆាន់អាហារថ្ងៃត្រង់លោកក៏បានប្រាប់ថាពុំបានឃើញទេទីហ៊ានបារាំងនោះក៏សម្លាប់ហើយក៏យកមករៀមដៃទៅចង្អុលថ្ងាសលោកថ្ងៃមួយពេលដែលដេញពួកបណ្ឌិតប្រាក់ដែលរត់គេចត្រង់ម្ដុំវត្តកោះក្របីលោកសាក់ពីបារាំងម្នាក់ក៏បានចូលទៅសាកសួររកចោលនោះពីលោកគ្រូចៅអធិការដែលគង់ដែលកំពុងតែឆាន់អាហារថ្ងៃត្រង់លោកក៏បានប្រាប់ថាពុំបានឃើញទេទីហ៊ានបារាំងនោះក៏សម្លាប់ហើយក៏យកមករៀមដៃទៅចង្អុលថ្ងាសលោកដោយសេចក្តីប្រមាថនោះក្នុងយប់នោះលោកគ្រូចៅអធិការដែលគង់ដែលសុទ្ធតែជាសិស្សចំណិតរបស់លោកផ្ទាល់ទីកន្លែងកងទ័ពដំបូងគឺនៅក្រោមដើមអំពិលវីកភូមិអំពិលវីកក្នុងស្រុកកណ្ដាលស្ទឹងក្រោយមកលោកក៏ប្រមូលបានឧបាសកឧបាសិកាជាច្រើនដែលជាកងទ័ពព្រមទាំងរទេះក្របីសេះដំរីជាច្រើនសម្រាប់ដឹកស្បៀងផងងារជាអុកញ៉ាក្រឡាហោមគឺជាងារដែលរាជបានដាក់ឲ្យលោកជាបណ្ដោះអាសន្ននោះទេដើម្បីកុំឲ្យអន់ជាងអុកញ៉ាពិស្ណុលោកជុកតែប៉ុណ្ណោះមេតបរងឈ្មោះថាបេងរបស់លោកក៏ទទួលងារជាវិបុលបេងដែរតបរបស់លោកធ្វើសកម្មភាពនៅតំបន់ស្អាងតំបន់រាយដបខេត្តកណ្ដាលស្ទឹងក្រោយមកដោយបារាំងបានវាយបំបែកបន្ទាយដែលលោកកំពុងតែសាងសង់នៅតំបន់ក្រាំងតាភូអុកញ៉ាក្រឡាហោមគុំក៏បញ្ជាកងទ័ពឲ្យដកថយចូលទៅក្នុងខេត្តបាទីយប់ឡើងលោកក៏នាំទ័ពវាឆ្មាក់សម្លាប់ទាហានបារាំងយួនដែលសម្រាប់នៅក្នុងវត្តទន្លេបាទីក្រោយមកលោកក៏រួបរวมទ័ពជាមួយនឹងអុកញ៉ាពិស្ណុលោកឈូរីអន្ទាក់ចាំស្ទាក់វាយទ័ពបារាំងរហូតបានជ័យជំនះនៅស្ទឹងស្លាគូសម្រាប់ទាហានបារាំងជាច្រើនអ្នកកាត់ក្បាលដោតនៅតាមមាត់ស្ទឹងស្លាគូនោះផងឯខាងត្បូងឃ្មុំនៅមានចវាយស្រុកនិងក្រមមកការកែនទ័ពបះបោវាយបារាំងក៏ដូចជាបាឡាត់នៅឆ្លងខេត្តក្រចេះអាចារ្យពៅនៅស្រុកក្រូចឆ្មាបាឡាត់ម៉ានៅកំពង់ចាមបាឡាត់ស្រីនៅខាងជើងព្រៃវែងលោកអុកញ៉ាមហាវិជ័យស្រុកព្រៃឈរនិងមេតបនុនក៏កែនទ័ពវាយបារាំងដែរទ័ពតស៊ូមានប្រមាណជា5ទៅ7000នាក់គេមានតែកំភ្លើងបារាំងតិចតួចលំបែងដាវដែលជាខែលអាវុធនៅខាងកំពង់ស្វាយព្រះអង្គម្ចាស់ស៊ីសុវត្ថាដែលច្បាំងដណ្ដើមរាជពីព្រះនរោត្តមដែលជាព្រះរាមនោះនៅតែកាន់កាប់កងទ័ពនៅតាមដងស្ទឹងសែននៅឡើយឯកសារមិនបានបញ្ជាក់ថាម្ចាស់ស៊ីសុវត្ថាបានចូលរួមនៅក្នុងចលនាតស៊ូនៅក្នុងឆ្នាំ1884នៅដល់ឆ្នាំ1886ឬទេខេត្តពោធិ៍សាត់មានអុកញ៉ាសុគាជ័យកែនទ័ពមកវាឆ្មក់សង្កាត់ប៉ុស្តិ៍បារាំងជាញឹកញាប់
បារាំងមិនអាចដើរឬក៏ចេញឆ្ងាយពីខេត្តពោធិ៍សាត់បានឡើយឯតំបន់កំពង់ឆ្នាំងវិញក៏មានទ័ពបាឡាត់ដុនងារជាផ្ទាវសង្គ្រាមតាំងបន្ទាយនៅតំបន់គ្រោះប្រមូលទ័ពពីលរលាភីប្រុងលើកទៅវាយនៅក្រុងកំពង់ឆ្នាំងនៅពាក់កណ្ដាលឆ្នាំ1886ទ័ពសេនាប្រាក់និងសេនាសុកបានយកស្រុកក្រុងទ័ពបាឡាត់កែវទល់នឹងវង្សាស្រីកុយសេនាវុធនៅឯភ្នំពេញកងទ័ពអុកញ៉ាបលដែលជាចៅហ្វាយស្រុកតាំងនៅក្នុងស្រុកទៅទាំងថ្ងៃដោយខ្វះសហប្រតិបត្តិការរួបរวมរវាងចលនាបះបោរទាំងអស់និងភាពខ្សត់ខ្សោយខាងសភាវុធនោះចលនាតស៊ូមិនអាចវាយតប់ជាមួយនឹងទ័ពបារាំងបានឡើយគេបានប្រើមធ្យោបាយតាមការយល់ឃើញរបស់មេទ័ពឬក៏មេបះបោម្នាក់នឹងប្រើវិធីកងទ័ពឆ្មក់តែប៉ុណ្ណោះដែលធ្វើឲ្យទ័ពបារាំងមានការលំបាកជាខ្លាំងក្នុងការបង្ក្រាបចលនាតស៊ូខ្មែរនៅពេលនោះណាស់កាលនោះបារាំងក៏បានចំណាយជីវិតទាហានបារាំងយួនអស់ខ្ទង់ 4000 នាក់ដែរហើយនៅតែបង្ក្រាបខ្មែរមិនបានទៀតទើបបារាំងកែប្រែនយោបាយលោករេស៊ីដង់ហ្សូបែលរីយេបានផ្ញើលិខិតទៅរាជការបារាំងរាយការណ៍អំពីរឿងខ្មែរប្រឆាំងនឹងកំណែតម្រង់ក្នុងថ្ងៃសៅរ៍ទី10កើតខែកដឹកឆ្នាំចអត្តស័កពុទ្ធសករាជគ្រិស្តសករាជ1886បារាំងធ្វើជាប្រគល់អំណាចកិច្ចការផែនដីមកព្រះនរោត្តមវិញព្រះនរោត្តមក៏បានទៅសង់ព្រះពន្លាជ័យនៅខេត្តព្រៃទទឹងខេត្តកំពង់ស្ពឺហើយក៏ហៅមេចលនាតស៊ូទាំងអស់ឲ្យចូលគាល់នឹងបញ្ឈប់ការតស៊ូនៅទៀតមេដឹកនាំការតស៊ូខ្មែរទាំងអស់ក៏បានចូលមកគាល់ព្រះនរោត្តមលើកលែងតែអុកញ៉ាពិស្ណុលោកឈុកនិងអុកញ៉ាក្រឡាហំគង់ដែលស្រឡាញ់ថានឹងចូលគាល់នៅឯក្រុងភ្នំពេញនៅថ្ងៃក្រោយវិញលោកក៏បានសន្យាថានឹងរៀបពិធីផ្ដល់ឋានន្តរស័ក្តិក្រឡាហោមគង់និងអុកញ៉ាពិស្ណុលោកឈុកឲ្យពេញយុះជាសេនាបតីនិងនៅលួងបានសន្យានឹងរៀបពិធីផ្ដល់ឋានន្តរស័ក្តិក្រឡាហោមគង់និងអុកញ៉ាពិស្ណុលោកឈុកឲ្យពេញយុះជាសេនាបតីនៅរាជវាំងក្រុងភ្នំពេញការតស៊ូនេះក៏បានស៊ីពេលវេលាអស់2ឆ្នាំរាជាណាចក្រដែលស្ថិតនៅក្នុងសភាពតោកយ៉ាហើយបណ្ដារាជនៅខេត្តក្រៅក៏មានសេចក្តីលំបាកជាខ្លាំងពេលប្រណិប័តការសឹកទាហានបារាំងបានធ្វើបាបគំរាមកំហែងនិងដុតផ្ទះសម្បែងអ្នកស្រុកក៏រត់គេចពួនក្នុងព្រៃគ្រួសារត្រូវបាក់បែកប្រត់ប្រាស់នារីគ្នានិងបាត់បង់ជីវិតអស់ជាច្រើនអ្នកដែលបានបាត់បង់អ្វីទាំងអស់រលីងនោះគឺបានចូលរួបរวมជាមួយនឹងក្រុមអ្នកតស៊ូដែលមានចាស់ស្ត្រីនិងកូនក្មេងផ្គត់ផ្គង់ខាងស្បៀងអាហារដោយសេចក្តីច្រណែនខ្លាចក្រឡាហោមគង់បានធំជាងនាម៉ឺនវាំងម្នាក់ក៏នាំគ្នាក៏នាំលោកទៅថាដើរលេងនៅតាមមាត់ទន្លេពេលដែលទៅដល់កប៉ាល់ចម្បាំងបារាំងនាម៉ឺនខ្មែរក្បត់ខ្មែរនោះក៏ឲ្យទាហានបារាំងចាប់លោកដាក់ខ្នោះឲ្យចងបំពង់ផ្សែងរួចសណ្ដោងថ្មទម្លាក់ចូលទៅក្នុងទឹកទន្លេនោះទៅឯអុកញ៉ាពិស្ណុលោកឈុកក៏បានសំណាក់នៅលើផ្ទះលោកប្រេស៊ីយេសុរិយវង្សម៉ៅដែលត្រូវជាឪពុកមារបស់នៅផ្សារកាប់គោក្រោយមកក៏នៅផ្ទះលោកដែលមាលោកបានសាងសង់ឲ្យនៅជិតវត្តបទុមបតីថ្ងៃមួយដោយអស់កម្លាំងពេកព្រោះពេលយប់លោកមិនសូវបានសម្រានប្រយ័ត្នខ្លួនពេលលោកទម្រាតខ្លួននៅលើក្តារងើក៏មានឃាតករម្នាក់បានឡើងលបទៅតាមផ្ទះបាយទៅបាញ់សម្លាប់លោកស្លាប់ទៅដោយសារតែបារាំងមើលឃើញថារបបរដ្ឋខ្មែររបស់ខ្មែរសម័យលោកនរោត្តម
នេះជារបបម្ចាស់មិនមែនជាការិយាល័យនិយមហើយជារបបពុករលួយថែមទៀតទៅបារាំងសម្រេចធ្វើការកែប្រែផ្នែករដ្ឋបាលតុលាការពាណិជ្ជកម្មឯពន្ធដារឈប់ឲ្យចៅហ្វាយស្រុកទាយកពីរាជផ្ទាល់បន្ថយចំនួនចៅហ្វាយខេត្តកាលនោះហៅថាចាងចៅហ្វាយស្រុកឧទាហរណ៍ចៅហ្វាយស្រុកសម្រាប់ទៅដោយលោកខេត្តខ្លះតូចៗមករួមបញ្ចូលគ្នាជាខេត្តមួយដូចជាស្ទឹងត្រែងកំពង់សៀមខេត្តជើងព្រៃរួមជាខេត្តកំពង់ចាមជាដើមកំណែទម្រង់រដ្ឋបាលបែបនេះធ្វើឲ្យមានការប៉ះពាល់ទៅដល់ផលប្រយោជន៍ពួកនិមឺនមន្ត្រីខេត្តក្រុងនិងប្រជានរាស្ត្រព្រមទាំងរាជវង្សានុវង្សដែលសួយសារអាករបានមកពីការទារពន្ធអំពីរាជដោយពួកចៅហ្វាយខេត្តរួចខេត្តក៏ឡើងសួយទៅតាមមន្ត្រីក្នុងក្រុងតាមដែលបរិជាបានកំណត់ឲ្យខេត្តណាឡើងមកមន្ត្រីណាមួយឬឡើងទៅព្រះរាជាដូចជាដែនដីត្រាំងក៏ត្រូវឡើងសួយសារទៅអុកញ៉ាយមរាជជាដើមកាលដែរលោកថមសុនបានឡោមបារៈឡោមរារាំងហើយគម្រាមព្រះនរោត្តមឲ្យឡាយព្រះហស្ថហត្ថលេខាថ្មីលើសន្ធិសញ្ញានៃកំណែគម្រោងនោះបានធ្វើឲ្យព្រះនរោត្តមប្រឆាំងតបវិញព្រោះធ្វើឲ្យព្រះអង្គអស់អំណាចរលីងព្រះអង្គក៏ចាត់ឲ្យបំបះរាជខ្មែរឲ្យវាយបារាំងដើម្បីយកអំណាចមកវិញដើម្បីឈានចូលទៅក្នុងការពិចារណារកបុព្វហេតុជាសាវតានានាដែលបណ្ដាលឲ្យមានការកាប់សម្លាប់រង្គាលប្រជារាស្ត្រខ្មែរជាង3លាននាក់នោះក៏បីក៏លើកយកគំនិតប្រឆាំងតបតសកម្មភាពបះបោរតស៊ូដែលរាស្ត្រខ្មែរបានធ្វើតបទៅនឹងរបបជិះជាន់អាណានិគមនិយមបារាំងនៅដើមសតវត្សទី20នេះព្រោះព្រឹត្តិការណ៍ទាំងអស់នេះហើយដែលជាកត្តាបង្កើនឲ្យមានចលនាស្នេហាជាតិរំដោះជាតិមានចលនាខ្មែរអ៊ីស្រាអែលខ្មែរវៀតមិញខ្មែរសេរីខ្មែរក្រហមជាលំដាប់ហូរហែមកអ្វីបើសង្គ្រាមលោកលើកទី1មិនបានប៉ះពាល់ទៅដល់ដែនដីឥណ្ឌូចិនក៏ដោយតែដើម្បីឲ្យជួយដល់ស្ថានភាពសេដ្ឋកិច្ចនៅស្រុកបារាំងអាណានិគមបារាំងក៏បានដំឡើងពន្ធអាករយ៉ាងធ្ងន់ធ្ងរនៅឥណ្ឌូចិនប្រជាកសិករខ្មែរនោះក្រីក្រណាស់នៅក្នុងមួយឆ្នាំគ្រួសារអាចលក់ស្រូវបានប្រហែលជា40រៀលឯពន្ធទារឡើងដល់ទៅ12រៀលទៅហើយនៅក្នុងមួយឆ្នាំកសិករក៏កើតមានការមិនសប្បាយចិត្តហើយបានលើកគ្នារាប់ពាន់នាក់មកពីតំបន់ខេត្តកំពង់ឆ្នាំងខេត្តខាងកើតទីក្រុងភ្នំពេញចូលមកសុំលូស៊ីសុវត្ថិបន្ថយពន្ធដារព្រឹត្តិការណ៍ជាដំបូងកើតឡើងនៅដើមខែវិច្ឆិកាឆ្នាំ1915ដោយមានប្រជានរាស្ត្រប្រមាណជា300នាក់ចូលទៅទាមទារសុំឲ្យលោកបញ្ចុះពន្ធក្រោយមកទៀតនៅដើមឆ្នាំ1916ការទាមទារក៏បានរីករាលដាលដល់ខេត្តភាគខាងកើតនៅទីក្រុងភ្នំពេញដោយមានប្រជានរាស្ត្ររាប់ម៉ឺននាក់ចូលរួមនៅក្នុងក្បួនបាតុកម្មដើរចូលមកក្នុងទីក្រុងភ្នំពេញគេក៏ពុំបានស្គាល់មេបាតុករនោះទេហើយការទាមទារនោះក៏មិនទាន់ច្បាស់លាស់ថាធ្វើឡើងដើម្បីប្រឆាំងនឹងបារាំងនៅឡើយដែរតែគេសម្គាល់ដឹងថាពួកបាតុករបានពោលថាបារាំងបានធ្វើបាបយើងមិនសប្បាយចិត្តជាខ្លាំងអស់ពេលជាច្រើនឆ្នាំមកហើយដោយយកតែមនុស្សអាក្រក់មកធ្វើជាស្ដេចសាយរាជនិងមន្ត្រីរាជការហើយគំរាមកំហែងសង្កត់សង្កិនធ្វើបាបតែមនុស្សល្អនៅថ្ងៃទី18មេសាឆ្នាំ1925ដោយហេតុតែអ្នកស្រុកក្រាំងលាវមិនព្រមបង់ពន្ធដល់លោករេស៊ីដាំខេត្តកំពង់ឆ្នាំងក៏អញ្ជើញទៅផ្ទាល់ដោយមានអ្នកបកប្រែជាភាសានិង
ប៉ារីសង់ម្នាក់ទៅផងលោកក៏បានចាប់អ្នកស្រុកខ្លះដែលមិនព្រមបង់ពន្ធដាក់ខ្នោះនៅលើសាលាហើយគម្រាមកំហែងថានឹងយកទៅដាក់គុកទៀតផងគាត់មិនអនុញ្ញាតឲ្យអ្នកទោសទទួលទានបាយឡើយតែផ្ទុយទៅវិញគាត់អាស្រ័យបាយថ្ងៃត្រង់ធ្វើអង្ហើយកំហឹងដោះកប្រជានរាស្ត្រក្រីក្រទាំងនោះប្រមាណជា30-40 នាក់បានឡោមវាយលោករេស៊ីដង់បាត់ដែរព្រមទាំងសហការីស្លាប់ទៅហើយកាប់ចិញ្ច្រាំសាកសពខ្ទេចខ្ទីថែមទៀតលោកស៊ីសុវត្ថិបានបញ្ជូនអង្គម្ចាស់ស៊ីសុវត្ថិមនីវង្សដែលជារាជបុត្រឲ្យទៅពិនិត្យហេតុការណ៍ក្រោយមកលោកក៏ចេញរាជក្រឹត្យដាក់ទណ្ឌកម្មអ្នកស្រុកក្រាំងលាវទាំងអស់បញ្ចូលជាអ្នកងារជាប់កំណែតដើម្បីធ្វើបន់រំលឹកដល់ថ្ងៃលោកបាដេសត្រូវសម្លាប់ហើយប្រែឈ្មោះភូមិក្រាំងលាវឲ្យហៅថាភូមិដេរឆានទៅវិញតាំងពីថ្ងៃនោះមកបន្ទាប់ពីសន្និសិទហ្សណែលភូមិក្រាំងលាវក៏คล้ายមកជាមូលដ្ឋានបដិវត្តពួកខ្មែរក្រហមហើយកូនស្រីម្នាក់នៃអ្នកភូមិនោះក៏បានคล้ายមកជាប្រពន្ធអរុងលឿនគឺប្រពន្ធនួនជាក្នុងព្រឹត្តិការណ៍ឆ្នាំ1916ដល់ឆ្នាំ1925ជាលំអានឲ្យខ្មែរចេះភ្ញាក់រំលឹកចេះតវ៉ាប្រឆាំងនឹងការសង្កត់សង្កិនពីរបបត្រួតត្រាព្រឹត្តិការណ៍ទាំងនេះជាដើមអាត់នៃគំនិតស្នេហាជាតិដែលបានចាប់បដិសន្ធិឡើងជាដំបូងបង្អស់នៅក្នុងចំណោមរៀនច្បងបញ្ញវន្តខ្មែរនៅចុងឆ្នាំ1930ហើយក៏ចាប់រីកដុះដាលយ៉ាងខ្លាំងបន្ទាប់ពីការបង្កើតព័ត៌មានខ្មែរជាលើកដំបូងក្នុងឆ្នាំ1936ឈ្មោះថានគរវត្តដោយក្រមប្រជាធិបតេយ្យប្រជាមានិតការសេរីនិយមប្រឆាំងស្ដេចដឹកនាំដោយលោកប៉ាចសឿននិងលោកសឹមវ៉ាដែលនៅពេលខាងក្រោយបន្តិចមកក៏មានលោកស៊ិនងុកថាញ់អតីតសុភាចារបរោះនៅខេត្តពោធិ៍សាត់និងជាអតីតនិស្សិតស្រុកបារាំងក៏បានចូលរួមផងដែរនិងព្រះសង្ឃចេះដឹងជាន់ខ្ពស់ខាងពុទ្ធចក្រមួយចំនួនមានលោកគ្រូប៉ាងខាត់អាចារ្យខៀវជុំអាចារ្យអុកជានិងគ្រូអាចារ្យហែមជីវជាដើមក្រោយមកអ្នកស្រីសុយសានកាប៉លេសក៏បានសុំយកលោកស៊ឿនងុកថាញ់មកធ្វើជាបណ្ណាគារៈនៅវិទ្យាស្ថានពុទ្ធសាសនបណ្ឌិតដែលជាឱកាសលោកធ្វើការតាក់ទងស្គាល់លោកគ្រូអាចារ្យហែមជីវដែលមានឈ្មោះល្បីល្បាញពូកែទេសនាណាស់នៅសម័យនោះហើយក៏មានទស្សនិកជនជាច្រើនចូលចិត្តស្ដាប់ប្រធមទេសនារបស់លោកគ្រូណាស់លោកស៊ិនងុកថាញ់ក៏បានយកគំនិតស្នេហាជាតិទៅផ្សព្វផ្សាយនឹងព្រះសង្ឃដែលជាសាមណសិស្សនៅពុទ្ធកវិទ្យាល័យពុទ្ធសាសនបណ្ឌិតដែលធ្វើការតាក់ទងជាមួយនឹងលោកគ្រូអាចារ្យហែមជីវដើម្បីជួយទេសនាពន្យល់ខ្មែរឲ្យភ្ញាក់រលឹកឡើងដោយហេតុនេះហើយទើបខ្មែរកិញ្ចបារាំងក៏បានទទួលពុទ្ធបារាំងឲ្យមកចាប់អាចារ្យហែមជីវបានចាប់ផ្សឹកនៅថ្ងៃទី17 កក្កដាឆ្នាំ1943រួចភ្លាមនោះមួយរំពេចនៅចន្លោះឆ្នាំនោះគេក៏នាំគ្នាដាក់លោកបញ្ជូនឡានទៅព្រៃនគរហើយបញ្ជូនទៅដាក់គុកនៅកោះត្រឡាចនៅខែមិថុនាឆ្នាំ1943 6 ខែក្រោយមកលោកក៏មានជំងឺរាគមូលរហូតបាត់បង់ជីវិតទៅសៀវភៅលោកគង់សភាក៏បានសរសេរថាសម្ដេចសីហនុគឺជាអ្នកដែលខ្សឹបឲ្យបារាំងចាប់អាចារ្យហែមជីវ3 ថ្ងៃក្រោយមកព្រះសង្ឃសាមណសិស្សជាង500អង្គរួមជាមួយនឹងក្រហមជាង500នាក់បានដើរហែហោមសម្ដៅទៅអគាររេស៊ីដង់បារាំងនៅវត្តភ្នំទាមទារឲ្យបារាំងដោះលែងអាចារ្យហែមជីវមកវិញដោយខ្វះរបៀបរៀបរយនៃការទាមទារ
ក៏មិនបានផលលោកប៉ាឈឿនលោកប៊ុនច័ន្ទមុលលោកអាចារ្យនួនដួងក៏ត្រូវបារាំងចាប់យកទៅដាក់គុកទៀតលោកសិនងក់ថាញ់រត់ចូលទៅពូននៅក្នុងបន្ទាយអាវុធហត្ថជប៉ុននាយទាហានជប៉ុនជួយលាក់ហើយបណ្ដោះលោកសិនងក់ថាញ់ឲ្យទៅច្រកកោននយោបាយនៅក្រុងតូក្យូឯប្រទេសជប៉ុនឯលោកប៊ុនច័ន្ទមុលលោកប៉ាឈឿនអាចារ្យនួនដួងក៏ត្រូវបានបញ្ជូនទៅឃុំនៅក្នុងកោះត្រឡាចមុនលោកអាចារ្យហែមជាវបន្តិចចលនាតស៊ូរបស់ខ្មែរអ៊ីស្រាអែលព្រឹត្តិការណ៍នៅថ្ងៃទី9មិនិនាឆ្នាំ1945ជប៉ុនចងបារាំងនៅឥណ្ឌូចិនទាំងមូលនៅថ្ងៃនេះស្ដេចក្មេងសីហនុមានការផិតភ័យហើយភៀសខ្លួនចេញពីរាជវាំងចតុមុខទៅពួនលាក់ខ្លួននៅក្នុងកុដិសម្ដេចវត្តបទុមវតីមេតបជប៉ុនតាមទៅរកឃើញហើយក៏យកមកឲ្យអង្គុយនៅលើបល្ល័ង្ករាជវិញនេះបើតាមសេចក្តីរាយការណ៍របស់លោកតូចជួងអ្នកនិពន្ធសៀវភៅបាត់ដំបងសម័យលោកម្ចាស់ជប៉ុនក៏បានសួរលោកស៊ិនងក់ថាញ់ឲ្យវិលត្រឡប់មកស្រុកខ្មែរវិញនៅខែឧសភាឆ្នាំ1945ក្រោយពីលោកស្នាក់នៅតូក្យូនាស្កាលសម័យបារាំងចាប់អាចារ្យហែមជាវមកនៅថ្ងៃទី13មីនាឆ្នាំ1945ជប៉ុនក៏បានឲ្យព្រះចៅលាវសម្ដេចសីហនុនិងស្ដេចយុនបៅដាយប្រកាសប្រទេសឯករាជ្យតែនៅកាលនោះពួកវាមិញមិនព្រមហើយហូជីមិញក៏វាដណ្ដើមយកទីក្រុងហាណូយបាននៅថ្ងៃទី20ខែកក្កដាឆ្នាំ1945លោកប៉ាឈឿនលោកប៊ុនច័ន្ទមុលនួនដួងបានត្រូវគេដោះលែងមកវិញស្ដេចសីហនុបានធ្វើជាប្រធាននៅក្នុងការជួបប្រជុំរំលឹកដល់បាតុកម្មព្រះសង្ឃកាលឆ្នាំ1942ដោយមានលោកប៉ាឈឿនជាអ្នកដែលថ្លែងសន្ទរកថារំលឹកពីការបះបោរប្រឆាំងស្ដេចនៅក្នុងឆ្នាំ1860ការតស៊ូវាយបារាំងនៅក្នុងឆ្នាំ1884ដល់ឆ្នាំ1886និងព្រឹត្តិការណ៍ឆ្នាំ1916ព្រឹត្តិការណ៍បដិបាតុកម្មប្រសង់នៅឆ្នាំ1942នៅថ្ងៃទី8 9សីហារដ្ឋាភិបាលអឹងអ៊ីដែលរនោះបារាំងត្រូវដួលរលំស្ដេចសីហនុបានតែងតាំងសឹងងក់ថាញ់ជារដ្ឋមន្ត្រីការបរទេសរួចជានាយករដ្ឋមន្ត្រីបើតាមការស្នើរបស់ជប៉ុននៅពាក់កណ្ដាលខែតុលាឆ្នាំ1945កងទ័ពសម្ព័ន្ធមិត្តដែលមានទាហានអង្គអាអង់គ្លេសឥណ្ឌាចូលមកដល់ព្រៃនគរលោកខឹមតិតដែលទទួលបេសកកម្មទៅចរចាជាមួយនឹងបារាំងក៏បានក្បត់សម្ដេចសីហនុរូបរំផងក្របបែកមរណៈប៉ារ៉ាម៉ាន់ណូ2គ្រាប់ទម្លាក់នៅអ៊ីរ៉ូស៊ីម៉ាណាហ្គាសាគីធ្វើឲ្យជប៉ុនចោះចាញ់នៅថ្ងៃទី16ខែតុលាឆ្នាំ1945លោកសឿនងក់ថាញ់ដែលទើបតែឡើងជានាយករដ្ឋមន្ត្រីត្រូវបារាំងចាប់អាចារ្យអុកជាអាចារ្យខៀវជុំភៀសព្រះអង្គទៅសៀមលោកប៊ុនវ៉ាន់ច័ន្ទមុលនួនដួងកិច្ចខ្លួនទៅនៅបាត់ដំបងដែលកាលនោះស្ថិតនៅក្រោមការត្រួតត្រារបស់ថៃលោកសឿនងក់ថាញ់ត្រូវតុលាការបារាំងនៅព្រៃនគរចោទថាជាអ្នកដែលចូលដៃជាមួយនឹងជប៉ុនហើយសកម្មភាពលោកគឺជាការគំរាមកំហែងដល់សន្តិសុខនៃកងទ័ពសម្ព័ន្ធមិត្តតែសេចក្តីតែសម្ដេចសីហនុក៏បានសុំបារាំងឲ្យនិរទេសលោកសឿនងក់ថាញ់ទៅស្រុកបារាំងនៅតំបន់ផាតើអស់រយៈកាល6ឆ្នាំ
គឺរហូតដល់ឆ្នាំ1951អ្នកដែលចូលរួមតស៊ូជាមួយនឹងលោកគឺកិច្ចបែកគ្នាពីរជាក្រុមទី1ភៀសខ្លួនទៅនៅកម្ពុជាក្រោមមានលោកប៉ាឈឺលោកចៅសែនកុសលឈុំអ្នកស្រីសិនងុកថានាមដើមជាឡំធីអុកនិងបពុជាច្រើនអ្នកទៀតក្រុមទី2កិច្ចទៅនៅនឹងបាត់ដំបងមានលោកប៊ុនច័ន្ទបុលនួនដួងជាដើមកាលនោះបាត់ដំបងស្ថិតនៅក្រោមការត្រួតត្រារបស់ថៃតាំងតែពីឆ្នាំ1941ដល់ឆ្នាំ1946ដើម្បីធ្វើការតស៊ូនឹងបារាំងទៀតដោយមានការគាំទ្រពីលោកប៉ុកខុនជាមេផងនិងជាការគាំទ្រពីរាជរដ្ឋាភិបាលថៃផងលោកប៊ុនច័ន្ទបុលក៏បង្កើតចលនាតស៊ូរំដោះជាតិហៅថាខ្មែរអ៊ីស្រាអែលឡើងនៅក្នុងចុងឆ្នាំ1945បើតាមលោកមើលថាខ្មែរអ៊ីស្រាអែលមានន័យធំមិនកញ្ចាស់គេជាអ្នកជីមានគោលដៅរំដោះស្រុកពីនឹមអាណានិគមបារាំងនៅក្នុងសិភៅចរិតខ្មែរលោកច័ន្ទមុលបានរៀបរាប់ឈ្មោះមេខ្មែរអ៊ីស្រាអែលដំបូងរួមមានហែមសវ៉ាតសារ៉ូត្រង់ច័ន្ទរាំងសីឈៀងច័ន្ទតោត្រោះផានសាយរស់យិនហូអុកសានពុំផោកនីក្រោយមកក៏បានតាក់ទងកៅតក់ស៊ីវហេដាបឈួនថែមទៀតលោកប៉ុនច័ន្ទបុលនិងប៉ុកខុនដែលជាអ្នកដែលរត់ការតាក់ទងចុះឡើងនៅក្រុងបាងកកសុំកំភ្លើងខ្លះៗពីអាជ្ញាធរថៃនិងទិញកំភ្លើងថែមពីបាងកកមកទៀតលោកច័ន្ទមុលបានសរសេរពីកំហកចិត្តយ៉ាងខ្លាំងរបស់លោកលើសពីសកម្មភាពប្រៃផ្សៃរបស់ពួកខ្មែរអ៊ីស្រាអែលខុសចាកគំនិតដើមនៅក្នុងការតស៊ូជាមួយនឹងបារាំងក្រោយមកទៀតដោយការច្រណែនគ្នារវាងពួកអ៊ីស្រាអែលការប្រទុសរាយកាប់សម្លាប់គ្នាឯងក៏កើតមានឡើងព្រមគ្នាជាមួយនឹងការលុបដៃយ៉ាងជ្រៅនៃក្រុមយន្តយេមិញនៅក្នុងចលនាខ្មែរអ៊ីស្រាអែលក្នុងចំណោមមេអ៊ីស្រាអែលដែលលោកប៉ុនច័ន្ទមុលនិងប៉ុកខុនដែលជាអ្នកបង្កើតមានតែកៅតក់និងដាបឈួនទេដែលមានឈ្មោះល្បីល្បាញជាងគេដាបឈួនមានឈ្មោះល្បីខាងសាហាវកាប់សម្លាប់គ្នាឯងដើម្បីកុំឲ្យនរណាលើសជាងខ្លួនមានការបញ្ឆោតយកហែមសវាតទៅសម្លាប់ចោលជាដើមក្រោយមកពួកអ៊ីស្រាអែលក៏បែកបាក់គ្នាមានទ័ពរៀងខ្លួនទៅតាំងទីលំនៅដតីពីគ្នាលោកច័ន្ទរាំងសីនៅច្បាស់មនកំពង់ស្ពឺដាបឈួននៅសៀមរាបកៅតក់នៅឧត្តរមានជ័យដើម្បីរកសហុយទប់ទល់នឹងការចំណាយចិញ្ចឹមទ័ពខ្មែរអ៊ីស្រាអែលក៏ធ្វើការរៃអង្គាសសពបរោះជួនកាលទៅប្លន់តែម្ដងដល់ក្រោយមកមានកើតអ៊ីស្រាអែលคล้ายដែលរាសសម្ាញ់ខ្សឹបខ្សៀវថាអ៊ីស្រាអែលអឺរ៉ុបចាក់ត្រគោះក្រឡោះមកថាអ៊ីស្រាអែលចោលឯសៀវភៅខ្លះចរិតខ្មែររបស់លោកប៊ុនច័ន្ទមុលក៏បានសរសេរអំពីត្រង់នេះដែរដោយជាពាក្យពួកថាចៅយីនៅកំពង់ចាមព្រៃវែងនិងកំណើតពួកអ៊ីស្រាអែលដែលឆ្លៀតឱកាសកសាងនិងតាំងខ្លួនដើម្បីរកលៀបសក្ការៈដូចជាពួកពុតឆាយអតីតជនប៉ោឡែលេងលបែងស៊ីសងសាក់មួយថេញអតីតទាហានបារាំងសាក់បៃសាទទាហានបារាំងជាដើមដែលប្លន់យកស្រុកចិនផ្សារអ្នកមានបង្គួរនៅតាមជនបទមានចាប់យកលុយទៅលួសជាដើមប្រជាជនមានសេចក្តីរងទុក្ខវេទនាណាស់ពេលយប់ឡើងគឺនាំគ្នាផិតភ័យមិនដឹងថាតើគ្រោះមហន្តរាយនឹងធ្លាក់ទៅលើគ្រួសារខ្លួនឬគ្រួសារណាមួយទេ
មេខ្មែរអ៊ីស្រាទាំងអស់នៅក្នុងសម័យនោះដូចគ្នានឹងសម័យបះបោរនៅក្នុងឆ្នាំ1844និងឆ្នាំដល់ឆ្នាំ1846ដែរគឺពួកគេមិនចោះសម្រងរួបរวมជាកម្លាំងកំចាត់សត្រូវរំទេនេះហើយចរិតមួយរបស់ខ្មែរម្នាក់ខិតខំកសាងកម្លាំងនិងកិត្តិយសខ្លួនឲ្យបានខ្ពង់ខ្ពស់ល្បីខ្ទរខ្ទាយពូកែដោយជឿសុបទៅលើអាណានិគមគាថាបាញ់មិនមុតដុតមិនឆេះបំបាំងខ្លួនដោយជាពុតឆាយដែលលបងសុំប្រពន្ធកូនខ្លួនឯងដែលមានផ្ទៃពោះរួចហើយក៏រៀបចំពិធីហោមពិធីរៀនទេវតាបាយសី12ថ្នាក់និងគ្រឿងសក្ការៈបូជាយ៉ាងច្រើនទៀតរួចក៏សម្លាប់ប្រពន្ធខ្លួននោះវះពោះកូនរុំអំបោះឆៅឆ្អើទុកជាប់នឹងខ្លួនជាកូនក្រោបដែលគាត់មានជំនឿថាអាចជួយគាត់ដឹងជាមុននៅគ្រោះអាសន្នដល់ខ្លួននិងជួយឲ្យរួចអំពីការពូនស្ទាក់ចាប់រំដោះចោមរោមជាដើមនិងជំនឿជ្រាលជ្រៅទៀតដែលមានកន្សែងយន់ខ្មុកដេជះខ្សែកគេថានាងពូនចាស់កាច់កណ្ដាញ់សក់ឈើកណ្ដាញ់សក់ក្រោមរបស់ស្រីកាសមនុស្សថ្នៃតាន់សម្រិតកូនសង្កត់ណខ្វាក់ប៉ែនដានសាដានទាំងអស់នេះសុទ្ធតែជាវត្ថុស័ក្តិសិទ្ធិដែលពួកបះបោរអ៊ីស្រាខំស្វះស្វែងរកដើម្បីធ្វើឲ្យខ្លួនឯងខ្លាំងពូកែក្រៅទៅពីនោះទៀតពួកអ៊ីស្រាតែងតែធ្វើការសម្លាប់គ្នាឯងទៅវិញទៅមកក៏ដូចជាស័កមួយធិញត្រូវពុតឆាយបញ្ឆោតយកទៅសម្លាប់ចោលជាដើមថែមលើការបន្ទោសសារាយបំបាក់គ្នាកុំឲ្យមានគេខ្លាំងលើសខ្លួនម្នាក់នោះពួកយួនវិមិញក៏បានលុកចូលមកយ៉ាងជ្រៅនៅក្នុងចលនាខ្មែរអ៊ីស្រាលៀបមុខពួកនេះឲ្យសម្លាប់គ្នាឯងទៅវិញទៅមកពុតឆាយមានឈ្មោះល្បីខាងកាប់សម្លាប់ពួកអនិកជនយួនយ៉ាងចាស់ដៃពួកវិមិញក៏រកស្រីក្រមុំយួនស្អាតឲ្យទៅជូនឲ្យធ្វើជាប្រពន្ធចុងទៅពុតឆាយឈប់សម្លាប់យួនតាំងពីពេលនោះមកកាលពីខ្ញុំអាយុ7ឆ្នាំខ្ញុំនៅចងចាំនៅក្នុងឆ្នាំ1951ខ្ញុំនៅចាំបានថាគឺពួកចៅអាចៅយីនេះឯងដែលមានគ្នាប្រហែលជា20នាក់លើកគ្នាទៅប្លន់ផ្ទះចឹកណាំដែលស្ថិតនៅទល់មុខផ្ទះកំណើតខ្ញុំក្នុងឃុំលាវាស្រុកព្រៃឈរខេត្តកំពង់ចាមការបំបែកទ្វារផ្ទះចូលទៅចាប់ចឹកណាំនិងប្រពន្ធកូនចង់សម្លាប់បំបែកទូយកមាសប្រាក់ហើយបាញ់មួយគ្រាប់សម្ដៅមកផ្ទះខ្ញុំបែកក្បឹងដោយខ្លាចគ្រួសារខ្ញុំចោះទៅជួយព្រោះជីតាខាងម្ដាយខ្ញុំជាយោធាល្បាតសាលាស្រុកព្រៃឈរនិងមានកំភ្លើងប្រមាញ់នៅលើផ្ទះផងខ្ញុំនៅចាំបានទៀតថាកាលនោះដោយផ្ទះកំណើតខ្ញុំធំពេកជីតារបស់ខ្ញុំបានទៅនៅឯព្រៃតឹងដោយសាលាស្រុកបានរើផ្លាស់ចេញពីទួលចាក់អង្គរទៅព្រៃតឹងក្រោយមកទួលចាក់អង្គរក៏คล้ายទៅជាសាលារៀនបឋមសិក្សាឃុំលាវាឪពុកខ្ញុំក៏បានកាត់ផ្ដាច់រៀនហាលដែលភ្ជាប់ទៅផ្ទះបាយខាងក្រោយហើយដាក់ឈើសួរទៅផ្ទះបាយនៅពេលថ្ងៃពេលដែលយប់ឈើស្ងួតនោះនឹងចូលទៅក្នុងផ្ទះធំវិញដាក់រនុកទ្វារយ៉ាងមាំរួចក៏នាំគ្នាឡើងទៅសម្រាប់នៅលើឡាវទឿដែលចាក់ស៊ីម៉ង់នៅទីនោះឪពុកខ្ញុំបានប្រមូលយកដុំថ្មជាច្រើនកោសទុកធ្វើថ្មធ្វើស្នោដងដ៏វែងសម្រាប់ចាក់ពីលើផ្ទះបើពួកចោរចូលប្លន់សម្រាប់ទប់ទល់ឯឃុំវិញផ្ទះមានរបងបន្លាយ៉ាងក្រាស់របងមានទ្វាររនុកយ៉ាងមាំហើយឪពុកខ្ញុំថែមទាំងបានចិញ្ចឹមឆ្កែជាង10សម្រាប់ការពារផ្ទះផងក្នុងសម័យអ៊ីស្រានោះអ្នកដែលមានបង្គួរចិនផ្សានាំគ្នារត់ចាក់ចេញពីថ្នល់បំបែកឃុំលាវាបោះបង់ចោលផ្ទះត្រៀបត្រានាំគ្នាទៅនៅកំពង់ចាមខ្លះព្រៃតទឹងខ្លះភ្នំពេញខ្លះនៅសល់តែគ្រួសារចិន3 4គ្រួសារតែប៉ុណ្ណោះដែលត្រដោះរស់នៅទីនោះក៏ដូចជាគ្រួសារចឹកមួយអតីតមេឃុំលាវាគ្រួសារចឹកណាំ
និង3-4គ្រួសារទៀតដែលខ្ញុំបញ្ចាំប្រជាជននៅក្នុងភូមិក្នុងក៏បាននាំគ្នាសែងផ្ទះឈើរើមកតាំងនៅតាមផ្លូវជាតិដែលមានសន្តិសុខជាងរឿងអិសរៈនេះគឺជាបុព្វហេតុធំដែលធ្វើឲ្យគ្រួសារខ្ញុំបោះបង់ស្រុកកំណើតមករស់នៅក្នុងទីក្រុងភ្នំពេញកាលពីពាក់កណ្ដាលឆ្នាំ1952ដែរដោយពុំអាចទ្រាំទ្ររស់នៅនឹងទីនោះកើតក៏សូមជម្រាបថាក្រោយដែរជប៉ុនចងបារាំងនៅក្នុងអំឡុងឆ្នាំ1945បើតាមសម្ដីឪពុកខ្ញុំដំណើរប្រាប់ឪពុកខ្ញុំដែលជាបុគ្គលិកកសិកម្មនៅកោះច្រែងខេត្តក្រចេះក៏មានការផិតភ័យខ្លាចកងទ័ពជប៉ុនដែរក៏លាក់ខ្លួនហែកអត្តសញ្ញាណប័ណ្ណសម្គាល់ខ្លួនចោលរួចក៏កិច្ចសម្ងំនៅផ្ទះឃុំលវីក្រោយដែរជប៉ុនចាញ់មិនចូលធ្វើការវិញទេហើយក៏យកប្រាក់សន្សំខ្ទង់ 50,000 រៀលរួចនឹងប្រាក់មិត្តភ័ក្តិជំនួយខ្លះមករកស៊ីធ្វើជាដង្ខៅស្រូវប្រមូលទិញស្រូវកិននិងត្បាល់កិនសាមញ្ញនាំចុះទៅលក់នៅឯព្រៃនគរមនុស្សម្នាក់ឈ្មោះថាថៃសនជាទំនុកចិត្តដែលឪពុកខ្ញុំជួលឲ្យដើរប្រមូលស្រូវក៏បានបោកយកប្រាក់ជាង 30,000 រួចក៏រត់ចូលទៅអ៊ីសារ៉ាអាចារ្យយ៉ាក់យីហើយក៏ផ្ដាំឲ្យឪពុកខ្ញុំទៅតាមយកលុយនោះពីពួកចៅថែមទៀតផងរបរទិញស្រូវនៅសម័យអ៊ីសារ៉ាក៏ត្រូវខាតបង់ទាំងដើមទាំងចុងនិងជំពាក់មិត្តភ័ក្តិថែមទៀតដែលជាបុព្វហេតុដែលធ្វើឲ្យគ្រួសារខ្ញុំសុខចិត្តចាក់ចោលស្រុកកំណើតដោយឪពុកខ្ញុំបានដើរធ្វើជាបុគ្គលិកគណនេយ្យនៅបេសកកម្មទាហានបារាំងនៅខាងលិចជាប់អគាររេស៊ីដង់បារាំងនៅវត្តភ្នំដោយសារតែចង់បានបនស័ក្តិពួកខ្មែរអ៊ីសារ៉ាក៏បានបាត់បង់គំនិតស្នេហាជាតិអស់រលីងដោយជាករណីដាបឈួនដែលមកសុំចូលជាមួយនឹងសីហនុនៅក្នុងឆ្នាំ1949ហើយក៏បានសម្ដេចសីហនុលើកជាស្ដេចក្រាញ់ត្រួតត្រាខេត្តកំពង់ធំនិងសៀមរាបពុតឆាយច័ន្ទរាំងសីក៏ចុះចូលជាមួយនឹងសីហនុនៅក្នុងឆ្នាំ1952ក្រោយមកនៅឆ្នាំ1955ដាបឈួនបានសម្លាប់កៅតក់នៅជិតផ្សារពួកខេត្តសៀមរាបពេលដែលកំពុងរៀបចំឈរបេក្ខជនតំណាងរាស្ត្រនៅមណ្ឌលក្រឡាញ់និងពួកកាលពី2 ខែមុនឃាតករនេះនៅពេលដែលកៅតក់កំពុងតែបើកឡានជីបមកដល់បាត់ដំបងក៏មានឡាន GMC ជាមួយនឹងទាហានមកពីសៀមរៀបគៀនឡានកៅតក់ទម្លាក់ទៅក្នុងស្នាមភ្លុះឈ្មោះអនដែលត្រូវជាក្មួយប្រសាកៅតក់ក៏បានធ្លាក់ពីលើឡានបោកក្បាលទៅនឹងថ្មស្លាប់ទៅមួយអាទិត្យក្រោយមកពេលដែលកៅតក់ឡើងជិះឡានឈ្នួលធ្វើដំណើរទៅសាលាខេត្តសៀមរាបដើម្បីធ្វើលិខិតផ្សេងក្នុងការឆោះឈ្មោះជាបេក្ខជនតំណាងរាស្ត្រពួកដាបឈួនដែលតាមកៅតក់2 ខែមកហើយនោះបានដកកំភ្លើងខ្លីភ្ជង់កៅតក់នាំចុះពីលើឡានឈ្នួលចូលដុក3 គីឡូម៉ែត្រទៅទៀតដល់ផ្សារពុកដឹងថាគេប្រុងនឹងសម្លាប់ខ្លួនហើយកៅតក់ក៏ប្រយុទ្ធតដៃដោះខ្លួនហេតុតែមិនដឹងខ្លួនថាគេតាមប្រុងព្យាបាទសម្លាប់ខ្លួនដូច្នោះទើបកៅតក់មិនមានដាក់អាវុធការពារខ្លួនយើងមកនិយាយអំពីជីវប្រវត្តិសង្ខេបរបស់កៅតក់ជាអ្នកដែលរស់នៅនឹងជីដែនខ្មែរថៃតែងតែជាអ្នកដែលក្លាហានអ្នកលេងឬក៏ដង្ខៅនៅក្នុងសម័យអាណានិគមនិយមបារាំងអ្នកលេងជីដែនកៅតក់គឺជាអ្នកដែលរកស៊ីនាំប្រហុកត្រីងៀតត្រីឆ្អើរពីបាត់ដំបងសៀមរាបដឹកយកទៅលក់នៅខេត្តសុរិន្ទស្រុកសៀមរួចក៏ទិញកណាត់នាំត្រឡប់មកវិញនៅពេលដែលជប៉ុនវាយកឥណ្ឌូចិននោះថៃដែលជាសម្ព័ន្ធមិត្តជប៉ុនក៏វាកងទ័ពអាណានិគមនិយមបារាំងដែរនៅក្នុងសង្គ្រាមឈ្លានពាននេះថៃក៏បានរកកៅតក់ធ្វើជាអ្នកនាំផ្លូវកងទ័ពថៃឲ្យវាចូលកងទ័ពបារាំងនៅស្រុកខ្មែរក្នុងឆ្នាំ1941
បារាំងក៏សុកចិត្តប្រគល់បាត់ដំបងឲ្យទៅសៀមរាបឲ្យទៅសៀមនឹងថៃកាន់កាប់នៅពេលនោះថៃក៏បានសុំឲ្យកៅតក់ធ្វើជាទាហានថៃតែកៅតក់មិនព្រមគ្រាន់តែសុំសិទ្ធិជាអាជ្ញាធរថៃឲ្យលោកអាចចុះឡើងពីបាត់ដំបងសៀមរាបនាំប្រហុកត្រីងៀតត្រីឆ្អើរទៅលក់នៅឯស្រុកថៃដោយកាលពីមុនថៃក៏យល់ព្រមហើយក៏បានជូនមេដោយកិត្តិយសជាមួយនឹងកៅតក់ផងព្រឹត្តិការណ៍នៅក្នុងឆ្នាំ1945ទ័ពសម្ព័ន្ធមិត្តបារាំងអង់គ្លេសក៏ចូលមកឥណ្ឌូចិនវិញលោកសឿនងកថាញ់ដែលទើបនឹងឡើងជានាយករដ្ឋមន្ត្រីត្រូវបានបារាំងចាប់នេរទេសទៅស្រុកបារាំងបនច័ន្ទមុលអាចារ្យនួនឌួងបានភៀសខ្លួនចូលមកខេត្តបាត់ដំបងហើយក៏បានបដិផ្ដាំបង្កើតចលនាតស៊ូខ្មែរអ៊ីស្រាអែលជាមួយនឹងប៉ុកខុនអ្នកទាំងពីរក៏រកអ្នកដែលមានសិទ្ធិអាចចុះឡើងពីបាត់ដំបងសៀមរាបទៅស្រុកថៃក៏ព្រោះត្រូវការទិញទំនិញដូចជាកាំភ្លើងកៅតក់ក៏បានជួបជាមួយនឹងអាចារ្យនួនឌួងនៅបាត់ដំបងក្រោយមកក៏តែងតែជួបពិភាក្សាគ្នានៅបណ្ណាគារលោកសៀវភៅមួយឈ្មោះថាបណ្ណាគារខ្មែរអូជ្រៅនៅតាមក្រោមផ្សារបាត់ដំបងប៊ុនច័ន្ទមុលនិងនួនឌួងក៏បានបញ្ចុះបញ្ចូលយកកៅតក់ឲ្យធ្វើជាមេខ្មែរអ៊ីស្រាអែលម្នាក់ទៅជាមួយនឹងស៊ីវហេងដែលគេស្គាល់គ្នានៅនឹងបាត់ដំបងហើយគ្រួសារទាំងពីរក៏បានរស់នៅជាមួយនឹងគ្នានៅក្នុងជំរំអ៊ីស្រាអែលនៅក្នុងឆ្នាំ1950ដល់ឆ្នាំ1951ក្រោយពីមានពួកខ្មែរវិមិញចូលមកជ្រៀតជ្រែកនៅក្នុងចលនាខ្មែរអ៊ីស្រាអែលនោះលាវកែវមនីម៉ាមួនម៉ៃផូបានចូលជាមួយនឹងវិមិញដោយមានភ្នាក់ងាររបស់យួនជាទីប្រឹក្សានិងកងទ័ពយួនជាមួយនឹងគ្នាផងកៅតក់និងលាវកែវមនីក៏បែកបាក់គ្នាជាពីរក្រុមបានសរសេរនៅក្នុងសៀវភៅ How to Pol Pot Come to Power ថាបបហេតុនៃការបែកបាក់គ្នាគឺបណ្ដាលមកតាពីរឿងប្រាក់6សែនរៀលនិងកៅតក់ធ្វើបាបអ្នកស្រុកឯការប្រយុទ្ធគ្នានៅក្នុងសៀវភៅសរសេរដែលខុសកៅតក់ប្រយុទ្ធជាមួយនឹងពួកលាវកែវមនីនៅស្រុក3បើតាមពួកកែវលាវមនីចូលមកដែនដីកៅតក់ហើយក៏ដេញបាញ់ពួកកៅតក់ដែលមានគ្នាតិចនៅត្រង់ភូមិក្រូចឆ្មាចម្ងាយប្រមាណជា15គីឡូម៉ែត្រពីភូមិស្រុក3ទៅតាមសម្ដីកូនទាហាន2នាក់ដែលមួយជាមួយនឹងកៅតក់នឹងការប្រយុទ្ធនោះសប្តាហ៍ថ្ងៃរស់នៅអេវរ៉េសរដ្ឋវ៉ាស៊ីនតោនដែនដីលាវកែវមនីដែលជាដែនដីត្រួតត្រាទៅដោយកៅតក់ត្រូវចែកគ្នាត្រង់ស្ទឹងពួកលាវកែវមនីឆ្លងស្ទឹងចូលមកក៏មានគ្នាច្រើនក៏ប្រដេញបាញ់ពួកកៅតក់ត្រូវរបួសភ្លើកំប៉េះគូតក៏ដួលចុះនឹកស្មានតែស្លាប់ទៅហើយពួកលាវកែវមនីក៏ចូលមកយកកំភ្លើងកៅតក់ដែលដេកនឹងដីក៏ទាញយកកំភ្លើងការ៉ាប៊ីនបាញ់ស្លាប់អស់9នាក់វិញពួកកែវមនីជាង10នាក់ទៀតក៏បានប្រះរត់យកតែរួចខ្លួនទៅពួកកូនចៅក៏នាំគ្នាគ្រីសែងកៅតក់សម្ដៅទៅជីកដែនទាហានខ្មែរបារាំងម្នាក់ដែលធ្លាប់ជួយអ៊ីស្រាអែលក៏បានឲ្យថ្នាំទៅជួយរំរបួសគេក៏នាំកៅតក់ឆ្លងដែនចូលទៅស្រុកថៃទៅបាំងកដេកព្យាបាលនៅក្នុងពេទ្យមួយនៅឯត្រើយខាងលិចទន្លេចៅប្រយ៉ាឈ្មោះថាសេរីរ័ត្នបើតាមសំនៀងភាសាថៃបើខ្មែរនិយាយថាសេរីរ័ត្នអ្នកដែលនាំកៅតក់ទៅព្យាបាលនឹងនៅបម្រើនៅក្នុងមន្ទីរពេទ្យថៃនោះគឺឈ្មោះថាសំផុនជីដូនមួយនិងប៉ាន់សុធីដោយផ្លាស់ប្ដូរគ្នាជាមួយនឹងឈ្មោះថាផលបន្ទួសប្តាហ៍ថ្ងៃរស់នៅភូយ៉ាវឡប់រដ្ឋវ៉ាស៊ីនតោនឯសៀវភៅ How to Pol Pot Come to Power នោះនិងចន្ទថាណាថាកៅតក់ដេកពេទ្យនៅស្រុកខ្មែរទៅវិញបើកៅតក់ដេកពេទ្យនៅស្រុកខ្មែរក៏ត្រូវទាហានខ្មែរបារាំងសម្លាប់ចោលជាមិនខាននៅក្នុងដើមថ្ងៃទី13កុម្ភៈបើតាមឯកសារក្រសួងសម្ងាត់បារាំងនៅក្នុងឆ្នាំ1951នោះមួយទៀតយួនវាមិញបានទាំងយកក្មួយលាវកែវមនី2នាក់ទៅបញ្ច្រកទិសដីយួន
ទុកបនិយកម្មនៅហាណូយទៀតផងមួយឈ្មោះថាប៊ូមួយទៀតឈ្មោះថាឈឿងដោយធ្វើដំណើរចូលទៅស្រុកថៃរវាងចូលពីខាងខេត្តពោធិ៍សាត់កំពតទៅតាកែវរួចក៏ទៅស្រុកយួនឯផលប៊ុនគូសប្ថ្ងៃរស់នៅរដ្ឋវ៉ាស៊ីនតោនក៏ប្រុងប្រៀបរៀបចំខ្លួនចេញពីឧត្តរមានជ័យទៅស្រុកសៀមរួចក៏បន្តទៅហាណូយទៀតតែក្រោយដឹងខ្លួនថាពួកលាវកែវមនីចូលដៃជាមួយនឹងយួននឹងមានភ្នាក់ងារយួនវាមិញនឹងធ្វើការជាមួយក្រុមស្នូលដឹកនាំផងនោះការក្រាញ់មិនព្រមទៅកៅតក់ថានឹងលាវកែវមនីឈ្មោះឆ្លោះគ្នាដោយសារតែពុកសខុនយកប្រាក់60,000រៀលសម្រាប់ទិញកំភ្លើងនិងដោយសារកៅតក់ធ្វើបាបប្រជាជនអ្នកនិពន្ធជៀសវាងមិនសរសេរអំពីជំរាបចម្រែកយួននៅក្នុងចលនាខ្មែរអ៊ីស្រាអែលទេពេលនោះសៀវហេងក៏បានចេញទៅរៀននៅហាណូយផុតនៅក្នុងការតាក់ទាញពួកខ្មែរអ៊ីស្រាអែលតំបន់សៀមរាបបាត់ដំបងហូជីមិញក៏បានចាត់ភ្នាក់ងារចំនួន5នាក់ដឹកនាំដោយឈ្មោះថាអុងសឹងដើម្បីសម្រេចកិច្ចការនេះពួកភ្នាក់ងារយួនក៏បានរកស្រី2នាក់ដែលមានអ្នកស្រុកចូលចិត្តស្រឡាញ់ស្ដាប់គ្នាគឺឈ្មោះម៉ាមួនដែលជាម្ដាយនិងកៅតក់ទៅនិយាយតាក់ទាញកៅតក់ឲ្យបានដោយយកប្រាក់ចំនួនយ៉ាងធំទៅម៉ាមួនដើម្បីជៀសវាងក្រែងគេដឹងលុយនោះយួនខ្ចប់នឹងស្លឹកចេកតែផលបុណ្យតួសពថ្ងៃរស់នៅក្នុងរដ្ឋវ៉ាស៊ីនតោនជាក្មួយម៉ាមួនបានលបមើលឃើញថាកៅតក់ក៏បានប្រកែកដាច់អហង្ការនឹងការបញ្ចុះបញ្ចូលដែលម៉ាមួនខំនិយាយលងលោមបញ្ចុះបញ្ចូលទៅតាមបំណងរបស់ភ្នាក់ងារយួនវាមិញនោះរហូតទិញកំភ្លើងរកម៉ាមួនបាញ់ចោលទៀតផងដោយគម្រោងការបរាជ័យមេភ្នាក់ងារហូជីមិញឈ្មោះថាអុងស៊ីងក៏ឲ្យគ្នាវាម្នាក់ទៀតឈ្មោះថាក្វៀងមកតាក់តងជាមួយនឹងយាយទុំខុននៅភូមិត្រង់ឃុំជ្រោយនាងនួនស្រុកស្រីស្នំទៀតដែរមានអ្នកស្រុកចូលចិត្តរាប់អានស្ដាប់ច្រើននិងចិត្តដិតជាមួយនឹងកៅតក់ផងយន្តកវៀងនោះក៏បានស្កាត់រកជួបកៅតក់នៅជំរំតបអ៊ីស្រាអែលនៅព្រៃឈ្មោះថាត្រពាំងខ្លែងពណ៌ជាច្រើនដងតែកៅតក់ក៏បានឲ្យពួកតបអ៊ីស្រាអែលដេញភ្នាក់ងារយួនវាមិញនោះចេញអំពីតំបន់នោះផងកូនប្រុសទុំខុន2នាក់ទុំសងនិងទុំស៊ឿនសប្ថ្ងៃរស់នៅអេវ៉ារ៉េតរដ្ឋវ៉ាស៊ីនតោនជាសាក្សីដែលបានជាប់ជាមួយនឹងកៅតក់នៅពេលដែលបាញ់គ្នាជាមួយនឹងពួកលាវកែវមនីនៅត្រង់ភូមិក្រូចចាឧត្តរមានជ័យនោះនៅក្នុងឆ្នាំ1946បារាំងក៏យកបាត់ដំបងសៀមរាបវិញពួកអ្នកមានខ្លួនប្រឆាំងបារាំងក៏ដូចជាម៉ាមួនទុំខុនកៅតក់ក៏ដឹកនាំបញ្ជូនប្រពន្ធកូនចៅរស់ខេត្តសរិនស្រុកសៀមឯប្រុសនៅធ្វើសកម្មភាពចលនាខ្មែរអ៊ីស្រាអែលនៅតំបន់ឧត្តរមានជ័យសម្រោងចុងកាលដដែលរហូតមកដល់ឆ្នាំ1951ទើបបានជួបត្រូវរើគ្នានឹងក្រុមសិនងក់ថាញ់ក្រោយសន្និសីទហ្សឺណែលនៅក្នុងឆ្នាំ1954ក៏វិលត្រឡប់មករស់នៅក្នុងស្រុកខ្មែរវិញខ្លះនៅសម្រោងចុងកាលឧត្តរមានជ័យខ្លះមករស់នៅក្រឡាញ់កំពង់ថ្កូវវិញក៏ដូចជាកៅតក់ជាដើមលើកលែងតែយាយម៉ាមួនคล้ายទៅជាអ្នកមានបង្គោលដោយសារតែលុយយួនវាមិញឲ្យក៏រស់នៅសុរិនរហូតហើយជរាស្លាប់នៅក្នុងឆ្នាំ1977កាលសាធារណរដ្ឋរលំនៅក្នុងឆ្នាំ1975នាយទាហានចៅវាយខេត្តក៏រត់ចូលទៅស្រុកសៀមម៉ាមួនក៏បានទៅជួបហើយនិយាយថាពួកអស់លោកធ្វើរដ្ឋប្រហារទម្លាក់សីហនុពេលសីហនុនៅក្នុងស្រុកលោកមិនធ្វើទេដល់សីហនុចេញពីស្រុកទើបលោកនាំគ្នាទម្លាក់រហូតសីហនុចូលជាមួយនឹងយួនជាមួយនឹងខ្មែរក្រហមលោកក៏ច្បាំងឈ្នះយ៉ាងម៉េចរហូតមកដល់ឆ្នាំ1955កៅតក់ដែលប្រុងនឹងឈរជាបេក្ខជនតំណាងរាស្ត្រមួយជាមួយនឹងពុកខុនលាវកែវមនីក៏ត្រូវសម្ដេចបញ្ជាមកដាបឈួនឲ្យសម្លាប់កៅតក់ចោលនៅក្នុងខែមករាក៏ត្រូវខែបោះឆ្នាំមមី
បើតាមសម្ដីឲ្យការរបស់អ្នកស្រីហងធនហៈដែលជាកូនកៅតក់សពថ្ងៃរស់នៅក្នុងរដ្ឋ Oregon និងអ្នកស្រីអ៊ីវយ៉ាងនាដើមសវ័យដែលជាក្មួយកៅតក់សពថ្ងៃរស់នៅក្នុងក្រុងប៉ារីសស្រុកបារាំងក៏បានចូលរួមចលនាខ្មែរអ៊ីស្រាអែលទាំងជួយបម្រើសឿនង៉ុកថាញ់បម្រើបាយទឹកលោកសឿនង៉ុកថាញ់កាលពីវ័យជំទង់ក៏បានស្គាល់គ្រួសារលោកស៊ីវហេងភរិយារបស់ចុងអឹងនិងកូនប្រុសបងឈ្មោះថាលៀងមនិតយ៉ាងចិត្តដិតទៀតផងសៀវភៅចរិតខ្មែររបស់លោកប៊ុនច័ន្ទមុលសរសេរថាប្រសិនបើកៅតក់មានកបិតឬក៏ដំបងជាប់នៅនឹងដៃនោះគ្មាននរណាអាចចូលចិត្តគាត់បានឡើយមនុស្សដាបឈូនឈ្មោះដៃមេរ៉ាំថ្មិញមាសពេញមាត់ខ្លាចប្រយុទ្ធមិនឈ្នះក៏បាញ់សម្លាប់កៅតក់ទៅខ្មោចចោលនៅទីនោះជាង3ថ្ងៃគ្មាននរណាហ៊ានចូលទៅចិត្តឡើយ3ថ្ងៃក្រោយមកទើបក្រុមគ្រួសារក៏លបចូលទៅលួចយកសពមកបញ្ចុះស្ងាត់នៅនឹងវត្តត្រង់បាតចិត្តភ្នោក្មួយអនដែលធ្លាក់ពីលើឡានជីបស្លាប់ជាង10ថ្ងៃមុននោះ3ឆ្នាំក្រោយទើបក្រុមគ្រួសារហ៊ានទៅកោះសពទាំងពីរមកបូជាធ្វើបុណ្យឧទ្ទិសកុសលនៅក្នុងវត្តត្រង់បាតឯក្រុមស៊ីវហេងប្រាក់ខណ្ឌសម័យលន់នល់ពាក់សាក់4ធ្វើចវាយស្រុកបាណន់ឡាចសារ៉េនអាចារ្យសារ៉េនឡាចសបនមូលសម្បត្តិអាចារ្យប្រះបងភឿកលាវកៅមនីម៉ាមួនម្ដាយមីងកៅតក់មីងផោរងលើជាដើមបានតាក់ទងជាមួយនឹងយួនវៀតមិញដោយសារចាញ់អបាយកលឃោសនារបស់ពួកហួជីមិញដោយនឹងចង់បានកំភ្លើងពីយួនមកវាយអាណានិគមបារាំងផងនិងម្យ៉ាងទៀតដោយសារតែយួនឃើញខ្មែរកំពុងតែបាត់មេដឹកនាំបារាំងក៏ចាប់សឿនង៉ុកថាញ់និរទេសទៅស្រុកបារាំងយួនក៏ឆ្លៀតឱកាសដោះកម្រោះនេះជ្រៀតជ្រែកចូលទៅក្នុងស្នូលដឹកនាំខ្មែរអ៊ីស្រាអែលដោយប្រើលុយផងនិយាយបញ្ចុះបញ្ចូលផងចាក់ពួកខ្មែរអ៊ីស្រាអែលឲ្យឆ្លោះគ្នានិងរកកលល្បិចសម្លាប់ខ្មែរដែលមិនព្រមចុះចូលជាមួយនឹងយួនវៀតមិញចោលទាំងអស់នៅក្នុងឆ្នាំ1947លោកស៊ីវហេងក៏បានអន្តងបញ្ចុះបញ្ចូលក្មួយបង្កើតរបស់វិយាលោកម្នាក់ឈ្មោះថារងលើកដែលជានិស្សិតនៅមហាវិទ្យាល័យធម្មសាស្ត្រសំនៀងថៃបើខ្មែរគឺមហាវិទ្យាល័យធម្មសាស្ត្រឬក៏មហាវិទ្យាល័យច្បាប់នាក្រុងបាងកកពួកក្រុមលោកស៊ីវហេងនោះបានคล้ายទៅជាខ្មែរវៀតមិញតែនៅក្នុងការឃុំខ្លួនឃុំក្រងមេដឹកនាំយួនវៀតមិញក៏តាំងរបស់ពួកនេះនៅតំបន់សំឡូតក្រញូងបាត់ដំបងចិត្តទល់ដែនសៀមសេចក្តីបញ្ជាក់របស់លោកវ៉ាន់ច័ន្ទម៉ូលីនៅក្នុងសៀវភៅចរិតខ្មែរក៏បានសារភាពថាខ្មែរអ៊ីស្រាអែលមានការតាក់ទងជាមួយនឹងយួនវៀតមិញដែរដោយសារតែទំនាស់នឹកធ្វើឲ្យធំតែរៀងខ្លួននោះខ្មែរអ៊ីស្រាអែលក៏បែកបាក់គ្នាអស់ដាបឈួននៅតាំងទីលំនៅភ្នំកូលែនកៅតក់នៅភ្នំដងរែកឧត្តមមានជ័យក្រកឡាញ់សៀមរាបនៅបាត់ដំបងមានលាវកែមនីស៊ីវហេងម៉លសម្បត្តិបងភឿនដោយសារតែមានទំនាស់ចង់ធ្វើតែធំរៀងខ្លួននោះខ្មែរអ៊ីស្រាអែលក៏បែកបាក់អស់ដាបជួនក៏តាំងទីលំនៅនៅភ្នំកូលែនកៅតក់នៅភ្នំដងរែកឧត្តមមានជ័យក្រឡាញ់និងសៀមរាបនៅបាត់ដំបងមានលាវមនីស៊ីវហេងម៉លសម្បត្តិបងភឿនជាដើមនៅកំពង់ធំមាននួនហុងសាឡុតឆាយសាក់បីសាប់ក្រោយមកក៏មានចូលពីជួរភ្នំដងរែកថែមម្នាក់ទៀតឈ្មោះថាម៉ែនដែលយករហស្សនាមថាម៉ែនកែនដែនដីសង្កសីអគិសនេតឯសាក់បីសាបក្រាយមកមិនចូលរួមជាមួយនឹងសឹងអុកថាញ់ទេនៅឯកាជាមួយនឹងទ័ពអ៊ីស្រាអែលដោយយកលេសថាវិន័យចលនាលោកសើងុកថាញ់តែងតែតឹងរឹងពេកពួកខ្មែរអ៊ីស្រាអែលវៀតមិញនៅតំបន់បូព៌ានៅខាងស្វ័យរៀងព្រៃវែងក៏ដូចជាសោមភឹមក្រុមហេងសំរិនក៏បញ្ចូលរួមជាមួយនឹងសឿនង៉ុកថាញ់ដែរដោយយួនបានអប់រំបញ្ចូលទ្រឹស្ដីឲ្យបម្រើវាទាំងហើយ
នៅខេត្តកំពង់ស្ពឺមានច័ន្ទរង្សីនៅបន្ទាយច្បាស់មនសាវ៉ាំងបងអិសរៈគាំទ្របារាំងពុតឆាយនៅចន្លោះភ្នំថ្មាត់ពងមកតំបន់បាត់ដឹងភ្នំប្រសិទ្ធខេត្តកំពង់ចាមមានសោមភឹមអាចារ្យយីមេចៅនៅខេត្តកំពតមាននប់បុផានអាចារ្យមានសឿនងប់មាញ់ក្រោយមកក៏មាននិស្សិតស្រុកបារាំងម្នាក់មកចូលរួមទៀតគឺវិស្វករជីកំអាននិងសាឡុតសដែលគេហៅថាប៉ុលពតយើងឃើញថាក្នុងពេលដែលខ្មែរបាត់មេដឹកនាំយួនវាមិញក៏បានលុកដៃចូលមកជ្រៀតជ្រែកបញ្ចុះបញ្ចូលយកខ្មែរអិសរៈខ្មែរវាមិញហេតុនេះហើយទើបសឿនងប់ថាញ់មិនអាចធ្វើការបង្រួបបង្រួមចលនាខ្មែរអិសរៈទាំងអស់នៅក្នុងប្រទេសខ្មែរបានចំពោះភាគទី3ក៏សូមស្លេះតែតំណែងយើងនឹងជួបគ្នានៅភាគទី4ដែលជាភាគបន្តក៏សូមអរគុណពុកម៉ែបងប្អូនដែលបានចំណាយពេលដ៏មានតម្លៃតាមដានស្ដាប់ប្រវត្តិសាស្ត្រខ្មែររបស់យើង